សួស្តីអ្នកទាំងអស់គ្នានេះគឺជាសកម្មភាពនៃការប្រកួតវគ្គបដិប្រវត្តកីឡាជាតិកីឡាប្រដាល់ជាតិប្រចាំឆ្នាំ2022នេះចាប់ហើយខ្ញុំអត់ថតដោយសារតែខ្ញុំជ្រុលថតហើយចឹងខ្ញុំផុសបណ្ដោយហើយគ្រាន់ថាវីដេអូនេះគឺមានជាប់ភ្លេងនៅបញ្ចប់ចឹងខ្ញុំមិនអាចដាក់ជាសំឡេងបានអធិស្ឋានបងប្អូនតែមើលទៅទៅភាពលេងលេងទៅនេះមេដៃមាសប្រភេទគីឡូ6ចាស់រីហូមាសយើងហ្នឹងនេះបងសំណប់ហើយនោះគឺខំផ្លេចឈ្មោះបាត់ហើយអធិស្ឋានផងអធិស្ឋានផងដល់ម្ចាស់រូបណាដោយសារតែច្រើនពេកអត់ដឹងថាអ្នកណានេះគូបឺតខំកូនគាត់ខ្ជូនណាហ្នឹងហើយសិតនិយាយទៅសិតតែភីច្រើនកែឡាចាគាត់បានមេដៃមាសចាគាត់បានមេដៃមាសប្រភេទខំ classic នឹកឃើញហើយ classic គាត់បានមេដៃមាសអូនេះគេថតរូបជុំគ្នានោះឡងពិសិដ្ឋជាមួយអ្នកគ្រូទទួលបានមេដៃមាសដែរចាបន្ទាប់ពីការប្រកួតហើយប្រគល់មេដៃមាសហើយគឺមានការថតរូបអនុស្សាវរីយ៍ទៅតាមក្លឹបណាតំបងខត់ជុំគ្នាបន្តមកថតតាមក្លឹបនេះគាត់មកពីដំណើរខេត្តចាកីឡាករនីឆ្នាំនេះច្រើនណាសប្បាយចិត្តពេលឃើញកីឡាករនីឡើងទទួលមេដៃអូយរំភើបអស់មែនតាក្នុងនាមជានារីដូចគ្នាខ្ញុំពិតជារំភើបមែនតើទោះបីខ្ញុំអត់បានចូលរួមនៅក្នុងការប្រកួតទេប៉ុន្តែខ្ញុំចូលរួមផ្សាយមកនេះថាខ្ញុំរួមចំណែកដែរខ្ញុំជាស្ត្រីម្នាក់ដែរអញ្ចឹងស្ត្រីយើងគឺពិតជាមានចំណែកយ៉ាងសំខាន់គ្រប់ផ្នែកតែម្ដងជាចលករសំខាន់នៅក្នុងសង្គមចានេះគឺឲ្យរួមឲ្យរួមជាមួយម្ចាស់មេដៃមាសយើងរួមអែមរបស់គេយាយណាគេចាក់ភ្លេងញ៉ែអញ្ចឹងរួមខ្ជូនហើយយាយមែនហ្នឹងហើយក្រុមតិចតិចបានហើយនេះគឺការថតរូបជុំគ្នាចានេះលោកគ្រូអូនេះរាជបុត្រស្រីរាជបុត្រគាត់បានលេខ3ស្ទួនប្រភេទគីឡូ81ចានេះវតីសួរគាត់ថាមិនបានអត់បានប្រកួតអើបានមេដៃគាត់ថាមានតែ2នាក់គីឡូគាត់តើ4នាក់មិនបានមេដៃអញ្ចឹងគាត់បានតែ2ឯងចាគីឡូគាត់មានតែ2នេះម្ចាស់មេដៃមាសគីឡូ45ផ្នែកនារីខុនឡាំងកូស៊ីនអត់ថតរូបជុំគ្នាជាមួយនឹងអាដាមហេសខុនអូ3ថ្ងៃនេះឃើញគាត់ហត់មែនតើអ្នកទាំងអស់គ្នាបើទៅឃើញក្រៅឆាណាអូសពមុខតែម្ដងគាត់ហត់ហ្នឹងហើយជំរំជំរើសជាតិកីឡាករជំរើសជាតិឆ្លាញ់គាត់ណាចាមករយៈក្រោយនេះកីឡាករជំរើសជាតិរីចម្រើនច្រើនចាសបាយនេះលោកគ្រូបឺតខំនេះអត់ថតណាអាហ្នឹងហៅសញ្ញាអីគេអ្នកទាំងអស់គ្នាគីមីណូតអីគេគេមិនដឹងហៅសញ្ញាអីគេនេះតែគេឌឺអាដាមឌឺបងគាត់ឲ្យហៅគាត់បងណាចានេះខាងដំណាងខេត្តនោះបងសំណាងអូមានហ្វេនច្រើនណានេះនាកមាសយើងឃីមលីម៉ាអានាកខ្មៅឃីមលីម៉ាមិនដឹងហៅនេះអីទេខ្ញុំភ្លេចបាត់ហើយនេះម្ចាស់មេដៃមាសគីឡូ45ផ្នែកបរោះអូខេមើលបន្តទៀតនេះលោកគ្រូខ្ញុំស្គាល់អស់ហើយអ្នកនរគ្នានេះអុកញ៉ាលោកអុកញ៉ាស្រីចន្ទថនថតជាមួយនឹងម្ចាស់ឡានថ្មីហេ Mazda ទៅទទួលបានថ្មីថ្មោងខ្ញុំមានកិច្ចសម្ភារមួយគាត់ដែរចាំមើលទាំងអស់គ្នាណា
តែឡើយនេះមើលវីដេអូលេងៗសិនតិចទៀតខ្ញុំដាក់សម្លេងហើយរៀងញ៉ៃញ៉ៃតិចព្រោះថាកម្មវិធីចប់ទៅថាកីឡាករកីឡាការិនីច្រើនគាត់ជួយគ្នាគាត់សប្បាយបានជួបគ្នាចឹងទៅអូខេចឹងមកស្ដាប់សម្លេងអ្នកអស់គ្នាវីដេអូវីដេអូនេះមែនកីឡាករឯណានេះច្រឡំកីឡាករណាចេះចេះអីចឹងមកណាអត់គាត់លូកហេខោខោនេះនៅលើសំវៀនអរិយមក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 
មើលកាលាករណីគេផងជូតខ្ជូតណាជូតខ្ជូតណាអាโอเคបងហួរសួស្តីបងបាទញ៉ាំសួរណៃថតអូបាក់ភ្លើងនេះមើលឡើងឃើញមុខបាទនេះវាកាន់លើឃើញអត់ឃើញអូមេដៃក្នុងកបបបានហើយទៅក្នុងកបបសិនទឹកមេដៃក្នុងកបបថតមួយ idol មែន idol ហ៎អអត់ទេអត់ទេ